ចង់និយាយថាលេងរែងយូរយូរទៅវាចាញ់ញឹកដល់ហើយចូលមកវគ្គផ្លូវមួយប៉ះបរោះសាច់ដុំចឹងណាមានទាំងខ្មោចមានទាំងអីចឹងទៅកន្លែងរើស hero ហ្នឹងប៉ះ hero មេឃទាំងពីរទៀតគ្នាយើងហើយមានគីមីជាមួយនឹងឆាងអឺចឹងទៅខ្ញុំអត់ដឹងថាយក hero អីទេព្រោះអីឆាងអឺខ្ញុំអត់សូវលេងសម្រាប់ចិត្តថាយកគីមីចឹងទៅណាអញ្ចឹងខ្ញុំសូមស្វាគមន៍អ្នកទាំងអស់គ្នាសាជាថ្មីដោយបានដឹងអញ្ចឹងគ្នាយើងនៅក្នុងវីដេអូហ្នឹងគឺយើងមកលេងគីមីឥឡូវចូលមកដំបូងគឺយើងត្រូវទិញមុនគេគឺ Sky ហ្នឹងឯងដោយសារតែ Sky វាស្រួលយក kill មុនគេអញ្ចឹងណាហើយខ្ញុំក៏អត់សូវចេញវីដេអូទេគ្នាយើងហើយដោយសារតែយើងជាប់ម៉ោងរៀនដែរហើយណាមួយក៏ខ្ញុំធ្វើម្ដងតិចទៅគ្នាយើងហើយដោយសារអត់សូវមានអ្នកមើលដែរហើយឥឡូវហ្នឹង subscriber channel ខ្ញុំគឺទទួលចិត្តបាន300ហើយគ្នាយើងពិតជាអរគុណមែនតើនេះគឺជា subscribe តិចជាងគេតិចបំផុតសម្រាប់ខ្ញុំអញ្ចឹងណាតែជារឿងធម្មតាហើយសម្រាប់ខ្ញុំអញ្ចឹងណាគ្នាយើងហើយខ្ញុំធ្វើវីដេអូរាល់ថ្ងៃគឺមិនចង់ល្បីអីទេគឺខ្ញុំធ្វើបែបសបាយសបាយយើងតនេពីការរៀនអីចឹងទៅយើងធ្វើវីដេអូលេងលេងអញ្ចឹងណាយេឥឡូវយើងត្រឡប់មកហ្គេមយើងវិញគ្នាយើងកន្លែងនេះយើងជិតងាប់អីចឹងទៅហើយវាហ្នឹងគឺយើងឌឺគេដែរហើយក៏មានគេដេញវាយខ្ញុំដែរតែវាយអត់បានអញ្ចឹងណាកន្លែងនេះយើងព្រួតគ្នាវាយជាមួយនឹងបាមុនហើយបាល់មុនគឺគេកាចដែរគ្នាយើងកន្លែងនេះយើងស៊ីបានមួយខេទៀតទៅអញ្ចឹងណាហើយចង់និយាយថាគេមីលេងឈឺមែនតើមិនលេងឈឺទេវាយឈឺអញ្ចឹងណាហូរដូចទឹកចង្អែងគ្នាយើងកន្លែងនេះយើងយកមកស៊ីឈាមអញ្ចឹងទៅយើងមកបាញ់ plan shot ជាមួយនឹង Idora តែអត់ងាប់ទេហើយតែខ្ញុំវាយគេងាប់គឺខ្ញុំ recall ឌឺហ្នឹងគ្នាយើងរហូតដល់គេតាមវាយមិនថាអាត់ឡាឬក៏ជាមួយនឹងបាមុនទេដេញវាយខ្ញុំតែវាយអត់បានកន្លែងនេះគេ recall ខ្ញុំអញ្ចឹងណាកន្លែងនេះគេដាក់អាទីទៅស្រាប់តែអាត់ឡាគេចូល recall បាយបាយអញ្ចឹងណាOK ឲ្យ recall សិនចោះ bro កន្លែងនេះមើល map ទៅឃើញ Idora កំពុងតលោឈាមបាញ់មក flash shot ទៅងាប់ចង់និយាយថាទឹកដី flash shot មិនធម្មតាណាតែយើងចង់និយាយថាកន្លែងនេះមានគីឡូស្អីជាមួយនឹងអាត់ឡាអញ្ចឹងណាក៏តែយើងងាប់ហើយកន្លែងនេះងាប់អាត់ឡាមួយ Victory!